เบิดฮาเมทำแมงสารบังเกิดฮาเมสังแข็งสารนังเกิดฮาเมสังแข็งสารนังเกิดฮาเมสาธุสาธุสาธุតើលោកនេះយើងមកដល់ទីឋាននៃព្រះសម្មាសម្ពុទ្ធព្រះអង្គបានប្រណិប័នទីនេះមែនតើទៅគឺជាទីដែលយើងបង្អង់ចិត្តដោយសេចក្តីសង្វេគនិងសេចក្តីសោកស្ដាយព្រោះអ្វីព្រោះថាគឺជាថ្ងៃដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៃយើងព្រះអង្គបានលែងទុក្ខព្រមទេវតាមនុស្សនិងសត្វលោកទាំងអស់ក្នុងត្រៃភពទៀតគឺជាថ្ងៃដ៏សោកសៅសម្រាប់ពុទ្ធបរិស័ទទាំងអស់គ្នាក្នុងថ្ងៃនេះដូច្នេះហើយសូមយើងទាំងអស់គ្នាទាំងស្រីស្រីទាំងស្រីអង្គពុទ្ធមានខ្លាំងពិចារណាដល់ជីវិតជីវិតគឺជាទុក្ខជីវិតគឺជាការបាត់បង់អ្វីៗមិនថាក្រៅបាត់បង់ពុទ្ធជាយើងឡើយសូមបីព្រះសម្មាសម្ពុទ្ធជាស្ដេចនៃអ្នកប្រាជ្ញព្រះអង្គគឺជាអ្នកត្រាស់ដឹងគ្រប់យ៉ាងក៏ប៉ុន្តែព្រះអង្គនៅតែតារិណបៀនចាក់ចោលយើងទាំងអស់គ្នាក្នុងថ្ងៃនេះយើងបានរៀបចំតាក់តៃនៅក្នុងសក្ការៈដល់គូជាទីជ្រះថ្លាប្រណិតឧត្តមនិងបានលើកនូវបុណ្យកុសលបទិសជូនដល់ពុទ្ធទេវតាទាំងឡាយដែលបានថែរក្សាវត្តប្រពុតរាំងសីក៏ដូចជាថែរក្សាញាតិញោមទាំងអស់គ្នាឲ្យបានសុខសប្បាយចាប់ពីថ្ងៃនេះរហូតតទៅព្រះសូមអនុមោទនីសាធុខ្ញុំសូមណមសក្ការអលោកហត្ថាអង្គសេរសីបងកំគុណទាំង3គុលលោកក្រៃលោកាសម្បន្ទកសលឲ្យបានបាយខ្ញុំណាពេញពោស្មាធិរាលោកចុលសាតំទូលីសូមអើយកំចាត់បងអបមង្គលទាំងឡាយឲ្យជាចាញ់ចាត់ថ្ងៃដែលអន្តរាយកំបីមានដែរកំឡាំងអានពៀបញ្ញាលៀមជាប្រទៀនកងបនអ្នកស័យមានបានសានកំមានមួដៃគុណណាមសកាត្រៃរតនាប្រសើរពួរសូមអានិសង្ឃនោដាដតានណាពៀណងតាព្រះសម្មាសម្ពុទ្ធព្រះអង្គព្រះដ៏ពៀនទៅក៏ពិតមែនមិនមែនមានន័យថាយើងអយើងសប្បាយនោះទេការដែលយើងខ្វាយនៅជាយគ្រូប៉ុន្តែផ្ទុយទៅវិញគឺជាការនឹកដល់ការដែលព្រះអង្គបានប្រាស់ដឹងហើយព្រះអង្គស័កសមទៅនឹងអភិសវេជាស័កសមទៅនឹងជាយគ្រូគឺការអបអរសាទរការដែលព្រះអង្គឈ្នះនៅត្រៃភពគ្រប់យ៉ាងបើតើព្រះអង្គព្រះដ៏ពៀនទៅក៏ពិតមែនក៏ប៉ុន្តែព្រះអង្គលែងវិលកាត់វិលស្លាប់ដោយយើងមនុស្សធម្មតាទៀតហើយដូច្នេះជ័យជំនះរបស់ព្រះសម្មាសម្ពុទ្ធគឺជាជ័យជំនះដែលមិនចាញ់ទៀតឡើយប៉ុណ្ណាសូមអនុមោទនាចឹងយើងនឹងតាំងចិត្តថ្វាយនៅជ័យយខុសជាលើកទី3ក្នុងពេលនេះសូមអនុមោទនាជាយោហេជាយោហេពុទ្ធាសាសរិមតាសរិមតាអញ្ញាមិរាសច្ចាមិរាសច្ចាមកបែមតោបរាជយោអូខោសយងបោធិមន្តោបោមោទិតាយ៉ាងយ៉ាងតតិតតិមនុស្សមនុស្សជាណាមហេសិណោមហេសិណោយើងខ្ញុំប្រករណាទាំងអស់គ្នាយើងខ្ញុំប្រករណាទាំងអស់គ្នាទាំងព្រះសង្ឃយើងពុទ្ធបរិស័ទទាំងពុទ្ធបរិស័ទជួបជុំគ្នាហើយបានជួបជុំគ្នាហើយព្រះពុទ្ធរង្សីនៅវត្តព្រះពុទ្ធរង្សីជាពិសេសទីចំពោះមកទីចំពោះមកនៃព្រះបរមធាននៃព្រះបរមធាននិងព្រះពុទ្ធរូបនិងព្រះពុទ្ធរូបព្រះ
ព្រះអង្គបានប្រៀបធៀបទៅកបិតមែនបានមានលិលិថាយើងត្រូវកបិតមែនបានរៀបចំតាក់តែងហើយ ព្រះសម្មាសម្ពុទ្ធចំពោះព្រះសម្មាសម្ពុទ្ធ ស្មាតដោយជីវិតស្មាតដោយជីវិតខ្ញុំប្រកាសរណាទាំងអស់គ្នាយើងខ្ញុំប្រកាសរណាទាំងអស់គ្នាព្រះពុទ្ធមានសេរីព្រះអង្គជ្រះមាហើយព្រះអង្គជ្រះមាហើយមានចិត្តបាបចង់ចាញ់ព្រះអង្គហើយ មានមានចាត់បាបចាញ់ព្រះអង្គហើយចាញ់ព្រះអង្គហើយសាធុឥឡូវនេះយើងនឹងបន្តក្បួនឆ្ពោះទៅកាន់ទីដែលព្រះ